សាលាដំបងរាជធានីភ្នំពេញសម្រាប់ផ្ដល់ទីតោសសមាជិកជនខ្ពស់មួយរូបរបស់គណៈបកកម្លាំងជាតិគឺលោកមឺសេងហោឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំកន្លះចំពោះការរិះគន់តាមប្រព័ន្ធទំនាក់ទំនងសង្គម Facebook លើកំណត់ត្រាស្ថានភាពប្រជាធិបតេយ្យរបស់រដ្ឋាភិបាលកម្ពុជានេះបើតាមអង្គការការពារសិទ្ធិមនុស្សលីកាដូការផ្ដន់ទោសលើសមាជិកជាន់ខ្ពស់គណៈបករូបនេះកើតមានឡើងនៅពេលមានសេចក្តីថ្លែងការណ៍និងរបាយការណ៍របស់អង្គការសិទ្ធិមនុស្សអន្តរជាតិនិងអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិអំពីការរឹតបន្តឹងសិទ្ធិនយោបាយនិងស៊ីវិលរបស់សកម្មជននិងអ្នកនយោបាយជំទាស់នៅកម្ពុជានៅក្នុងសេចក្តីថ្លែងការណ៍មួយចុះថ្ងៃទី28ខែសីហាអង្គការលីកាដូបានបញ្ជាក់ថាលោកសេងហោដែលគេស្គាល់ជាទូទៅជាមួយឈ្មោះគៀវិសាលជាអនុប្រធានគណៈបកកម្លាំងជាតិខេត្តកំពង់ចាមលោកត្រូវបានតុលាការចាប់ប្រកាន់ពីបទញុះញង់ឲ្យមានការរើសអើងនិងជាប្រមាថជាសាធារណៈតាមមាត្រា307 494និង496នៃក្រមព្រហ្មទណ្ឌនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតប្រាប់ VOA នៅថ្ងៃប្រហោះនេះថាការឃាត់ខ្លួនលោកមឺសេងហោហៅគៀវិសាលជាថ្មីម្ដងទៀតធ្វើឲ្យមានការរិះគន់ពីសហគមន៍ជាតិនិងអន្តរជាតិទៅលើការចាប់ខ្លួនសកម្មជនគណបកប្រឆាំងដែលជាសកម្មជនដែលសកម្មទៅលើសកម្មភាពនយោបាយដែលជាសិទ្ធិមូលដ្ឋានរបស់ពលរដ្ឋក្នុងសង្គមប្រជាធិបតេយ្យអញ្ញាធិបតេយ្យក៏ដូចជាតុលាការបានបកស្រាយថាវាជាការអនុវត្តច្បាប់របស់កម្ពុជាប៉ុន្តែយើងឃើញថាក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិក៏ដូចជាសហគមន៍អន្តរជាតិគេលើកឡើងថាការចាត់បង្កាននិងការខាត់ទោសទៅលើសកម្មជនគណបកប្រឆាំងនេះពេលកន្លងមកវាហាក់ដូចជារឿងនយោបាយច្រើនជាការអនុវត្តច្បាប់ហើយវាអាចប៉ះពាល់ទៅដល់សេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋណាបើតាមសេចក្តីថ្លែងការណ៍របស់អង្គការលីកាដូលោកមឺសេងហោត្រូវបានប្តឹងដោយអតីតមន្ត្រីគណៈបច្ចុប្បន្នគឺលោកម៉ៃហុងស្រៀងដែលបានចូលរួមជីវភាពនយោបាយជាមួយគណៈបកកាន់អំណាចលើសពីការកាត់ទោសឲ្យជាប់ពន្ធនាគារកាលពីថ្ងៃពុធតុលាការបានបន្ថែមការពិនិត្យជាប្រាក់ចំនួន4លានរៀលឬប្រមាណ1000ដុល្លារអាមេរិកនិងបង្គាប់ឲ្យសងជំងឺចិត្តជាទឹកប្រាក់20លានរៀលឬប្រមាណ5000ដុល្លារអាមេរិកទៅលោកម៉ៃហុងស្រៀងទីប្រឹក្សាគណៈបកកម្លាំងជាតិលោករងឈុនយល់ថាការខាត់ខ្លួននិងការផ្ដន់ទោសលោកមឺសេងហោគឺជាការគំរាមកំហែងផ្នែកនយោបាយគណៈសំណុំរឿងដែលជាប់ហេតុផលនយោបាយនេះអាចត្រូវបានដោះស្រាយក្រៅប្រព័ន្ធតុលាការយើងឃើញថាមានការដាក់ធ្ងន់ធ្ងរណាស់ចំពោះគាត់ទីបើយើងមើលនៅក្នុងក្រមព្រហ្មទណ្ឌការផ្ដន់ទោសក្នុងថាករណីបទញុះញង់កម្រិតខ្ពស់បំផុតតែឆ្នាំទេប៉ុន្តែកាត់ពករហូតទៅដល់2ឆ្នាំកន្លះវាជារឿងមួយធ្ងន់ធ្ងរហើយក៏ជាការគំរាមកំហែងដល់អ្នកសកម្មជនក៏ដូចជាអ្នកគ្រប់គ្រងនយោបាយ VOA ព្យាយាមសុំការអត្ថាធិប្បាយពីលោកអ៊ីរ៉ាន់អ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញតាមប្រព័ន្ធទំនាក់ទំនង Telegram នៅថ្ងៃប្រហោះនេះតែគ្មានការឆ្លើយតបរបាយការណ៍សិទ្ធិមនុស្សប្រចាំឆ្នាំ2023នៃក្រសួងការបរទេសសហរដ្ឋអាមេរិកដែលត្រូវបានចេញផ្សាយក្នុងឆ្នាំ2024នេះបានកត់សម្គាល់ថាការចាប់ខ្លួនតាមតែអំពើចិត្តឬការឃុំខ្លួនដោយបំពានចំពោះអ្នកទោសនយោបាយបានបន្តកើតឡើងនៅប្រទេសកម្ពុជាទីដែលមានបញ្ហាធ្ងន់ធ្ងរជាច្រើនកំពុងកើតមាននៅក្នុងប្រព័ន្ធតុលាការ
របាយការណ៍ឲ្យដឹងទៀតថារដ្ឋាភិបាលកម្ពុជាបានបន្តចោទប្រកាន់បុគ្គលតាមតែអំពើចិត្តក្រុមបទចោទញុះញង់ដោយប្រើច្បាប់ដើម្បីកាត់ទោសបទឧក្រិដ្ឋប្រឆាំងនិងមេដឹកនាំគណបកនយោបាយប្រឆាំងនយោបាយនិងអ្នកគាំទ្រសកម្មជនសង្គមនិងបរិស្ថាននិងអ្នកដែលបញ្ចេញមតិដែលចាត់ទុកថាជាការជំទាស់ផ្នែកនយោបាយ។រីកាពីរិទ្ធនីភ្នំពេញនាងខ្ញុំចិត្តស្រីយ៉ា VOA